្លាយអាឡឹកល្អចំពោះសុខភាពដែរឬទេជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Organic UT ចម្លើយអាចមាន2ទី1បើសិនជាបងប្អូនគឺជាអ្នកកីឡាកំពុងតែហាត់ប្រាណឬក៏រត់ប្រណាំងឬក៏អីកំពុងតែហត់បែកញើសខ្លាំងនៅពេលដែលបងប្អូនញ៉ាំអាឡឹកពេលហ្នឹងគឺបងប្អូនមានកម្លាំងព្រឹសមានថាមពលបងប្អូនទទួលបានវីតាមីនអីផ្សេងផ្សេង fiber ហើយនឹងជាតិស្ករចេញពីអាឡឹកគឺអត់មានបញ្ហាទេបងប្អូនមានកម្លាំងសុខភាពបងប្អូនគឺធម្មតាណាបើសិនជាបងប្អូនគឺជាក្មេងម្នាក់ឬក៏អាយុប៉ុនខ្ញុំហូបអាឡឹកមួយចំហៀងឬក៏អីគឺវាអាចនឹងធម្មតាអត់អីទេល្អសម្រាប់សុខភាពទទួលបានវីតាមីនទទួលបាន fiber ពីអាឡឹកប៉ុន្តែបើសិនជាបងប្អូនជាអ្នកទឹកនោមផ្អែមឬកំពុងលើសជាតិស្ករបងប្អូនហូបអាឡឹកមួយចំហៀងដូចខ្ញុំដែរបងប្អូនប្រកាសជាឡើងជាតិស្ករខ្លាំងពេលហ្នឹងចាប់ផ្ដើមវិលមុខធីងធងអត់ស្រួលខ្លួនភ្លាមព្រោះថាទោះបីអាឡឹកមាន fiber មានវីតាមីននៅក្នុងហ្នឹងមានសារធាតុរ៉ែនៅក្នុងហ្នឹងមែនតែក៏វាមានជាតិស្ករខ្ពស់ដែរក្នុង100ក្រាមអាឡឹកមានជាតិស្ករ28ក្រាមហេតុអីបានខ្ញុំលើកយករឿងហ្នឹងមកនិយាយព្រោះថាខ្ញុំអាសាជួបសំណួរខ្លាំងមែនតើដែលបងប្អូនសួរថាទឹកដូងល្អអត់ទឹកដោះគោល្អអត់អាឡឹកល្អអត់ផឹកញ៉ាំទៅធាត់អត់បងប្អូនមកហូបអាហារអាឡឹកកណ្ដោយទឹកដូងកណ្ដោយវាអត់មានសហើយនឹងខ្មៅទេមិនមែនសខ្មៅត្រូវបែងចែកអាក្រក់ល្អអាក្រក់ល្អអាក្រក់ល្អគឺអត់ទេគឺវាល្អឬក៏មិនល្អវាអាស្រ័យទៅលើអ្នកញ៉ាំអាស្រ័យទៅលើសុខភាពរបស់យើងនិងអាស្រ័យទៅលើចំនួនកាឡូរីដែលយើងទទួលបានក្នុងមួយថ្ងៃខ្ញុំចង់ឲ្យបងប្អូនយល់បែបហ្នឹងឲ្យស្វែងយល់ពីខ្លួនឯងកុំឲ្យចាប់ដើមដាក់អានេះខ្មៅអានេះសចាប់ខ្មៅចាប់សទឹកដូងអត់លើគេថាផឹកទឹកដូងធាត់ខ្មៅលើគេថាផឹកអាឡឹកហូបអាឡឹកធាត់ខ្មៅហូបអមថាផ្លែប៉ោមអត់ធាត់ទេសខ្មៅវាអត់មានអីសខ្មៅទេបងប្អូនអត់មាន black and white ទេគឺអាស្រ័យលើឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតករណីចំនួនកាឡូរីដែលយើងត្រូវញ៉ាំពេញមួយថ្ងៃបងប្អូនសួរថាចេះបងហូបអាឡឹកមួយចំហៀងធំឬក៏មួយចំហៀងប៉ុណ្ណេះធាត់អត់វាអាចធាត់និងអាចមិនធាត់ណាបើទី1បើសិនជាក្នុងមួយថ្ងៃហ្នឹងយើងហូបច្រើនហើយលែងយើងមកដាក់អាឡឹកទៀតយើងទទួលបានកាឡូរីកាន់តែច្រើនយើងធាត់ហើយតែសួរថាតើអាឡឹកហ្នឹងជារកធ្វើឲ្យយើងធាត់ឬក៏មិនមែនទេដោយសារយើងហូបច្រើនហើយយើងហូបអានេះហូបអានោះអាហារពេលព្រឹកអាហារពេលថ្ងៃអាហារពេលល្ងាចថែមអាឡឹកទៀតប៉ុន្តែអ្នកខ្លះគាត់ធ្វើ fasting គាត់អត់បានហូបអីទេស្រាប់តែថ្ងៃហ្នឹងគាត់ឃើញមានអាឡឹកនៅផ្ទះចឹងគាត់ហូបអាឡឹកអស់មួយហៀងធំប៉ុណ្ណេះសួរគាត់ធាត់គាត់ធាត់ទេដោយសារគាត់អត់បានហូបអីហ្នឹងប្រឹងមិញគាត់រវល់គាត់អីអត់មានពេលញ៉ាំអីទេគាត់ទៅញ៉ាំអាឡឹកហ្នឹងហើយកាឡូរីក្នុងអាឡឹកមានប៉ុន្មានតិចដែរហ្នឹងចឹងគាត់ធាត់ទេចឹងវាអាស្រ័យលើយើងហ៎អញ្ចឹងយើងអាចប្រាប់ថាអូអាឡឹកហូបទៅធាត់ឬក៏ហូបតែស្ករមែនខ្ញុំអាសាជួបជាងគេគឺសំណួរដែលសួរថាផឹកទឹកដោះគោធាត់អត់ដូចគ្នាបងប្អូនត្រូវគិតបែបនេះថ្ងៃក្រោយយើងគិតបែបនេះគឺងាយស្រួលយល់ខ្លាំងមែនតើឥឡូវយើងត្រូវការផឹកទឹកដោះគោយើងត្រូវសួរខ្លួនឯងថាចេះក្នុងមួយថ្ងៃហ្នឹងខ្ញុំបានញ៉ាំអីខ្លះកាឡូរីក្នុងមួយថ្ងៃហ្នឹងថ្ងៃឡើងផឹកឡើងខ្ញុំញ៉ាំអាហារពេលព្រឹកហើយល្ងាចឡើងខ្ញុំញ៉ាំអាហារពេលល្ងាចល្មមព្រឹកឡើងខ្ញុំញ៉ាំល្មមល្ងាចឡើងថ្ងៃឡើងខ្ញុំញ៉ាំល្មមល្ងាចឡើងខ្ញុំញ៉ាំល្មមបើខ្ញុំថែមទឹកដោះគោមួយកែវទៀតវាធ្វើឲ្យខ្ញុំធាត់ទេប៉ណ្ណឹងព្រោះខ្ញុំញ៉ាំព្រឹកល្ងាចល្មមប៉ុន្តែបើថ្ងៃហ្នឹងយើងជប់លៀងយើងមានប៊ូហ្វេយើងញ៉ាំច្រើនមែនតើល្ងាចឡើងថែមដោះគោមួយកែវទៅយើងឡើងគីឡូយើងធាត់សួរថាទឹកដោះគោមួយកែវធ្វើឲ្យយើងធាត់ឬក៏ដោយសារយើងហូបអាហារច្រើនពេលព្រឹកពេលថ្ងៃពេលល្ងាចប៊ូហ្វេផងកម្មវិធីគេផងគឺសរុបកាឡូរីពេញមួយថ្ងៃអញ្ចឹងចាប់ផ្ដើមរៀនគិតទៅលើកាឡូរីពេញមួយថ្ងៃប្រសើរជាងទឹកដោះគោធាត់អាឡឹកធាត់ទឹកដូងអត់ធាត់ប្រសើរជាងបែងចែកសនឹងខ្មៅចំពោះបញ្ហាសុខភាពដូចគ្នាដូចខ្ញុំនិយាយអញ្ចឹងទឹកដូងល្អសម្រាប់សុខភាពណាយើងនិយាយចេញពីអាឡឹកចូលទឹកដូងមានសារធាតុរ៉ែមាន trace mineral មានវីតាមីននៅក្នុងហ្នឹងមាន electrolyte សម្រាប់អ្នកដែលមានសុខភាពល្អកំពុងតែហាត់ប្រាណកំពុងតែបែកញើសខ្លាំងរត់អីចឹងឬក៏នៅជីមអីចឹងគាត់ដាក់ទឹកដូងមកធ្វើគាត់មានកម្លាំងហើយខួរក្បាលគាត់ស្រស់ថ្លាដោយសារគាត់ទទួលបាន electrolyte ចូលទៅក្នុងរាងកាយរបស់គាត់ប៉ុន្តែបើយើងទឹកដូងផ្អែមយើងដាក់ទឹកដូងមួយកែវពីរកែវមកធ្លាយមកផ្លែជួនកាលវា3កែវវាច្រើនណាវាអាស្រ័យលើផ្លែវាផ្លែធំផ្លែតូច
đã phlem vul mục khnyal đai sa ai chiet skor lang phlem pu tak dong men chiet skor in chang jeung kom tom loap so khmau ne jeung trâu dang pi sthanapheap sokkhapheap bos jeung tae jeung kua nyam kaot rư mon kaot ba san chi jeung tak nom paem jeung chang nyam tak dong nyom recommend ha muoy kaeu ban nei 250ml ban nei rư ko jeung tak nom paem jeung chang hop balak jeung hop tae muoy chamnat tik tae ban nei ma chamnat pi chamnat tae ban nei hop mau kom oi nak ruh chiet kom oi thang ban hop mi aram na chang hop tik tuoch ka ban nei kom oi jeung leng tak nom paem hai leng dak mdaung ma cha hieng pan nei ai a nang vi at kaot te jeung mien panha thua jeung mi aram at sruo khluon nei ne video nang keu mien ta pan nang te nyom chao hai bong bon chap padam pi cha na lang veng te leu ka hop chok đòi xoay dồn bị calorie bình mỗi ngày chúng ta dừng bán rộp calorie ấy. Mình đang ăn đi hộp bằng man, ăn đi hộp bằng man calorie nhưng mà đắng ấy dừng kết luôn ai thay dừng ăn đi hộp chờ nâu dừng hộp phật mạnh mạch đai hộp ngay mạch đai sắp rạp dừng bằng đắng cứ ok rồi có dừng hộp riêng trôn là xa bài chân anh mà hộp chân anh như chân ta hộp riêng trôn chân là nghĩ là dừng bật thoi tích tử rồi có bà dừng khơi thà phật mạch ngay mấy liền trôn là xa hộp chân anh nghĩ láng à ai mà play chớ và thôi dân tử dân và thu và thôi bởi tháp bật ra mình nghĩ thôi bà chúng cao dân chọn sợ cả lối thôi bật ngay nghĩ thôi tới dân sợ ai bong bổ này dân fasting ngày tiệt tử đấy dân thử riêng kịch bài nâng xoay vô lý ca nhằm bỏ dân pin mùi ngay chi chiên đạc xo khám ai tử lửa ha dù lên hiên hộp ấy ơi lưu kỳ thà tự đọc cô hộp tự thoát lành hiền tất đông phật tất thoát lành hiền là lập gì gì tất thoát lành hiền say phải tôm hộp tất thoát lành hiền mệt chân này cứ bị say từ lời calorie bên mỗi ngày hay năng sọc phiệp bao nhiêu mà nẹt vì tàu năng cứ miên tập phần năng tế ở con mong ôn bảo mong ôn miên chậm ngã lấy rồi còn miên chỗ ba lấy comment càng cao mà nhom đăng phong ở con bye bye complete follow page đảm bay từ tua ban video lo chỉ tràn tiệt ở con.